นทานอรุณសូមជម្រាបសួរទៅជនទាំងអស់គ្នាសូមជម្រាបថាខាងជានทานអរុណខ្ញុំផ្ដោតលើបញ្ហាឡានហាយប្រីតូយតានិងរឿងស៊ីបាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង hybrid បាទមានលោតសញ្ញាត្រីកោណសញ្ញា check សញ្ញា ABS អាគុយឧទានក្បាលភ្លើងបាទយើងមានទទួលធ្វើបាទនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រាហ្គាសផ្សេងឬស្ដេច BM ហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ hybrid សម្រាប់ Toyota Lexus តែម្យ៉ាងគត់បាទហើយចំពោះលេខទូរស័ព្ទយានដ្ឋានអរុណមាន3ប្រព័ន្ធបាទមានលេខ010 011និង092បាទលេខដូចគ្នាគឺ380047បាទហើយយានដ្ឋានអរុណមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅកន្លែងយានដ្ឋានអរុណបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចសម្រាប់នៅមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 29បាទ070ក៏លេខនឹងដូចគ្នាបាទលេខដូចគ្នាសម្រាប់បងប្អូនអាចទៅបានបើសិនជាឡានខូចនៅឆ្ងាយបានមានមិនអាចយកមកបានសូមកំណត់នៅទៅគាត់ហើយប្រាប់ថានៅយកមកកន្លែងឋានរឿនពេលនោះគាត់នឹងដឹកយកមកហើយបាទហើយចំពោះសេវាទទួលនោះបាទនិយាយឲ្យខលទៅគាត់ហើយសួរសេវីគាត់យកមកបាទតែតោះហើយអូខេចាំគាត់យកមកបានបាទអរគុណច្រើនបាទជម្រាបលាអរគុណច្រើនណាស់